ស្វាយកែវល្មៀតល្អបងប្អូនណាស្វាយកែវល្មៀតដីខ្សាច់លេខគ្រោះគឺល្អអញ្ចឹងតែបើស្វាយកែវល្មៀតនៅដីក្រហមអត់ល្អទេផ្លែធំតែអត់ល្អទេភាកច្រើនគឺស្អុយតែនេះ100ទាំង100គឺអត់ស្អុយទេ100ទាំង100គឺអត់ស្អុយល្អអត់ជូរទេបងប្អូនផ្អែមល្អអានេះបុកអំបិលត្រីបុកអំបិលបុកអំបិលត្រីបុកអំបិលផុកផ្ញើមកពីស្រុកទឹកមកដល់យកពីវរៈប៊ុនធម្មមិញល្អមានស្អុយទេល្អមែនទែនហ្នឹងហើយអរគុណច្រើនបងប្អូនបងប្អូនចង់ហូបស្វាយទៅផ្ទះខ្ញុំមិនខ្វះទេស្វាយឲ្យតែមកដល់ផ្ទះខ្ញុំបេះឲ្យមកបេអរគុណច្រើនជម្រាបលាបាទជួយ like ជួយ share ម្នាក់មួយផង។